ក្រសួងសុខាភិបាលបានប្រមានដល់ក្រុម clinic ឯកជនទាំងអស់ห้ามយករົດยนต์គិលានសង្គ្រោះ clinic ឯកជនរបស់ខ្លួនទៅដឹកអ្នករបួសដោយគ្រូថ្នាក់ចរាចរតាមដងផ្លូវយកមកព្យាបាលនៅក្នុង clinic ជាបន្តទៀតជាមួយគ្នានេះក្រសួងក៏បានប្រមានផាកពីនៃចំពោះមជ្ឈមណ្ឌលឯកជនមាលីសដង្កៅផងដែរនេះបាទតាមលិខិតចិញ្ចផ្សាយរបស់ក្រសួងសុខាភិបាលនារសៀលថ្ងៃទី15ខែសីហាឆ្នាំ2022កំណងមកក្រសួងសុខាភិបាលបានធ្វើសារាចរណែនាំជាចរន្តលើកចរន្តសារួចមកហើយអំពីការហាមឃាត់មិនអនុញ្ញាតឲ្យ clinic ឯកជនយករົດយន្តគិលានសង្គ្រោះរបស់ខ្លួនទៅដឹកអ្នករងរបួសដាល់គ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវមកព្យាបាលនៅក្នុង clinic មកខ្លួនជាដាច់ខាតប៉ុន្តែបច្ចុប្បន្ននេះ clinic ឯកជនមួយចំនួនมันបានអនុវត្តទៅតាមសារាចរណែនាំរបស់กระทรวงសុខាភិបាលហើយដោយនៅតែបន្តធ្វើសកម្មភាពនេះដដែលរហូតដល់មានការឆ្លុះប្រកាយដណ្ដើមគ្នាដឹកយ៉ាងអនាធិបតេយ្យដែលជាកត្តាមួយចេះអធិពលមិនល្អដល់វិស័យសុខាភិបាលទាំងមូល នឹងសិក្ដីឆ្លៃថ្ណោរបស់គ្រូបេដតីទៀតហើយក៏មានរថយន្តគិលានសង្គ្រោះមួយចំនួនទៀតដែលពុំមានអញ្ញាប័នពីกระทรวงសុខាភិបាលនិងពុំមានឈ្មោះ clinic ច្បាស់លាស់ដែលកំពុងធ្វើចរាចរណ៍នៅតាមដងផ្លូវតាមការសង្កេតរបស់กระทรวงមន្ទីរពហុព្យាបាលមលីដង្កោតែងតែយករថយន្តគិលានសង្គ្រោះរបស់ខ្លួនចេញទៅដឹកអ្នករបួសដោយគ្រូថ្នាក់ចរាចរណ៍តាមដងផ្លូវយកមកព្យាបាលនៅមន្ទីរពហុព្យាបាលរបស់ខ្លួនខុសច្បាប់ដែលกระทรวงសុខាភិបាល បានហាមឃាត់នឹងបានធ្វើសេចក្តីណែនាំទៅគ្រប់ clinic ឯកជនទាំងអស់មិនអនុញ្ញាតឲ្យយករ៉យនគិលានសង្គ្រោះឯកជនរបស់ខ្លួនចេញទៅដឹកអ្នករបួសជាដាច់ខាតចាក់ស្ដែងការពីថ្ងៃទី8ខែសីហាឆ្នាំ2022មានករណីគ្រោះថ្នាក់ចរាចរណ៍មួយកើតឡើងក្នុងនោះមានជនរងគ្រោះចំនួន2នាក់ ដោយម្នាក់បានស្លាប់និងម្នាក់ទៀតរងរបួសធ្ងន់ជន់រងគ្រោះដែលរងរបួសធ្ងន់នោះគឺខាងមន្ទីរពេទ្យវិហុព្យាបាលនិងសមភពមលីដង្កោជាអ្នកដឹកជន់រងគ្រោះរបួសធ្ងន់មកសង្គ្រោះបន្ទាន់ប៉ុន្តែដោយសារក្រុមគ្រួសារនៃជន់រងគ្រោះពុំមានធានាវិការគ្រប់គ្រាន់ក៏ស្នើទៅមន្ទីរពេទ្យបញ្ជូនជន់រងគ្រោះមកព្យាបាលនៅមន្ទីរពេទ្យគុនធៈបុផាវិញប៉ុន្តែខាងមន្ទីរពេទ្យមលីដង្កោមិនយល់ព្រមឲ្យបញ្ជូនជន់រងគ្រោះឡើយពេលនេះក្រសួងសុខាភិបាលធ្វើការប្រเม និងណែនាំចំពោះលោកវជ្ជបណ្ឌិតសំវុន5ចំណុចរូមមានទី1ត្រូវបញ្ឈប់ជាបន្ទាន់ចំពោះការយករថយន្តគិលានសង្គ្រោះរបស់ខ្លួនទៅដឹកអ្នករបួសដោយគ្រូថ្នាក់ចរាចរណ៍តាមដងផ្លូវយកមកព្យាបាលនៅក្នុងឃ្លីនិករបស់ខ្លួនចាប់ពីថ្ងៃណែនាំនេះតទៅទី2ត្រូវផាកពិន័យអន្តរការីជាប្រាក់ ចំនួន10លៀនរៀចំពោះកំហុសឆ្គងដែលមានរាយការណ៍ទី3ត្រូវគោរពឲ្យបានត្រឹមត្រូវទៅតាមច្បាប់អនុក្រឹតប្រកាសនិងសារាចរណែនាំផ្សេងផ្សេងរបស់ក្រសួងសុខាភិបាលទី4ត្រូវគោរពទៅតាមកិច្ចសន្យារបស់ខ្លួនចុះថ្ងៃទី11ខែសីហាឆ្នាំ2022ដែលបានសន្យាជាមួយក្រសួងសុខាភិបាលនិងទី5ក្នុងករណីដែលលោកវិជ្ជបណ្ឌិតសម្វុនមិនគោរព តាមការណៃនោមរបស់ក្រសួងសុខាភិបាលទេនោះក្រសួងនឹងមានវិធានការបិទមន្ទីរពេទ្យវិហុព្យាបាលមលិកដង្កោដែលមិនអនុញ្ញាតឲ្យធ្វើការពិនិត្យនិងព្យាបាលអ្នកជំងឺតទៅទៀតឡើយទន្ទឹមនឹងនេះក្រសួងសុខាភិបាលក៏បានស្នើទៅកាន់អភិបាលរាជធានីភ្នំពេញឲ្យជួយចាត់វិធានការយ៉ាងតឹងរ៉ឹងនិង맹ម៉ាត់បំផុតចំពោះគ្រប់ម្ចាស់គ្លីនិកឯកជនដែលបានយករដ្ឋជនគិលានសង្គ្រោះ ឬឡានពេតរបស់ខ្លួនតែដឹកអ្នករងរបួសដោយគ្រូថ្នាក់ចរាចរណ៍ឬសាកសពតាមដងផ្លូវខុសច្បាប់ដែលกระทรวงសុខាភិបាលបានហាមឃាត់នឹងរថយន្តគិលានសង្គ្រោះដីទៀតដែលពំមានអញ្ញាតបានពីกระทรวงសុខាភិបាលតាមការគូ